អីយ៉យដៃកាន់កំបិត ប្រុងធ្វើអីចេះ ប្រុងធ្វើអីចេះ បាទគឺអត់ធ្វើអីទេបងប្អូន បាទគឺកាន់កំបិតមកកាប់ទឹកកកហ្នឹងណា ហាត់ហើយឈឺខ្លួនទ្រោមខ្លួនពេក ក៏ជះលុយចំនួន5000រៀលដើម្បីទិញទឹកកកយកមកត្រាំខ្លួន ធម្មតាទេបងប្អូនអើយ កីឡាករកីឡាប្រដាល់គឺវឹកហាត់រាល់ថ្ងៃហ្នឹងតែងតែមានការឈឺសាច់ដុំឈឺដៃឈឺជើងតិចតួចហើយ បាទមិនតិចទេ ពេលខ្លះអាចនឹងធ្ងន់ដែរ ធម្មតាទេបាទយើងតតធាក់គ្នាយើងតែងតែមានការឈឺចុកចាប់ខ្លះខ្លះចឹងហើយបាទប៉ុន្តែជំរើសដ៏ល្អសម្រាប់ខ្ញុំគឺខ្ញុំស្អំទឹកកកស្អំទឹកកកទី1ស្រួលខ្លួន បាទអាកន្លែងដែលយើងឈឺមុំមុំអីស្អំតែម្ដងគឺបាត់តែម្ដង ចំពោះគេអត់ដឹងមិនទេ គឺចំពោះខ្ញុំគឺស្អំទឹកកកគឺស្រួលខ្លួនណាបងប្អូន បាទឥឡូវនេះកាប់ដាក់កាប់ដាក់ហើយ បាទជាពិសេសជំនួយការរបស់ខ្ញុំតែម្ដង ជំនួយការរបស់ខ្ញុំគឺតាមជាប់តែម្ដង មិនថាពេលវឹកហាត់មិនថាធ្វើអីទេ ជំនួយការរបស់ខ្ញុំអាវបៃតងហ្នឹងបាទគឺថាតាមអើយតាមតាមអីក៏តាមយ៉ាងនេះ តាមតាមតាមព្រោះស្រឡាញ់ហ្នឹងហើយធម្មតាទេ គេស្រឡាញ់ប៉ាគេគេតាមប៉ាគេចឹងឯងគេជួយប៉ាគេចឹងឯងគេឃើញប៉ាគេហត់ប៉ាគេអស់កម្លាំងគេចង់ជួយប៉ាគេដែរណាកុំថាគេអត់ចិត្តណាគេមុំដោះគោគេចាយលុយរងថ្ងៃក៏គេចង់ជួយប៉ាគេដែរប៉ាប៉ានេះយ៉ាប់មែនគ្រាន់តែកូនចង់ជួយសោះក៏ពិបាកដែរអាសូរតែកូនទេលុយទៅមិនថាទេកូនជួយសោះហ្នឹងណាតែប៉ាប៉ាគេថាបើសិនជាកូនអត់ជួយទេ ការងារនេះប្រហែលជាប៉ាធ្វើលឿនជាងកូនជួយមើលទៅប៉ុន្តែរាល់ថ្ងៃនេះបានកូនប្រុសនឹងឯងបំបត្តិភាពអបសុកបងប្អូន ពេលណាដែលយើងអបសុកទៅយើងឃើញកូនរត់លេងបលែងលេងមួយកូនអីអាហ្នឹងហើយជាក្តីសុខរបស់ខ្ញុំដែលខ្ញុំចង់បានខ្ញុំសម័យថាថ្ងៃណាមួយខ្ញុំនឹងមានកូនប្រុសបំណងរបស់ខ្ញុំគឺខ្ញុំចង់បានកូនប្រុសឥឡូវគឺខ្ញុំបានកូនប្រុសហើយបាទមានន័យថាបំណងប្រាថ្នារបស់ខ្ញុំគឺបានសម្រេចជំហានទី1ហើយបាទហើយឥឡូវនេះកាត់ចូលមកសាច់រឿងយើងវិញបងប្អូនបាទត្រាំទឹកកកនេះគឺខ្ញុំត្រាំរយៈពេល10នាទីបាទគឺខ្ញុំអត់ត្រាំយូរពេកហើយក៏អត់តិចពេកដែរបាទត្រឹម10នាទីហ្នឹងគឺល្មមដែលខ្ញុំអាចស្រួលខ្លួនបំបត្តិការឈឺចាប់ទ្រោមខ្លួនឈឺសាច់ដុំឈឺសរសៃអញ្ចឹងគឺ10នាទីគឺល្មមគឺល្អបំផុតសម្រាប់ខ្ញុំហើយបើនិយាយថាត្រាំទឹកកកប៉ះពាល់អីខ្លះគឺខ្ញុំអត់ដឹងទេបងប្អូនបាទអាហ្នឹងតាមវិទ្យាសាស្ត្រយើងត្រាំយូរទៅតិចពេកទៅធ្វើឲ្យរាងកាយយើងកើតអីមួយអាហ្នឹងក៏ខ្ញុំអត់ដឹងដែរប៉ុន្តែជាក់ស្ដែងគឺខ្ញុំត្រាំទឹកកកឲ្យខ្ញុំស្រួលខ្លួនបំបត្តិភាពឈឺចាប់របស់ខ្ញុំអញ្ចឹងហើយខ្ញុំត្រាំទឹកកកហើយបើតាមខ្ញុំមើលទៅខាងកីឡាបាល់ទាត់ភាគច្រើនក៏គាត់ត្រាំទឹកកកដែរអញ្ចឹងបើនិយាយរឿងវិទ្យាសាស្ត្រឬក្បួនពេទ្យអីអាហ្នឹងខ្ញុំអត់ដឹងទេបាទឥឡូវនេះគឺខ្ញុំត្រាំរយៈពេល10នាទីហើយបាទគឺងើបមកវិញហើយគឺអត់ត្រាំយូរពេកទេត្រឹម10នាទីគឺល្មមល្អបំផុតសម្រាប់ខ្ញុំហើយជំនួយការរបស់ខ្ញុំគឺអត់មានទៅណាសោះគឺតាមយាមខ្ញុំហ្មងសង្ស័យតែម៉ាក់វាប្រើឲ្យយាមខ្ញុំហើយលោប៉ាវាអត់ត្រាំទឹកកកអីចឹង នឹងហើយបងប្អូនវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអរគ្នាដែលបានចំណាយពេលវេលាតាមដានវីដេអូនេះបាទអរគុណ។